្បាស់លាស់ហើយអំពីការប្រឆេទសម្ពោធភាពយន្តប្រវត្តិសាស្ត្រកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីខ្សែភាពយន្តបែបប្រវត្តិសាស្ត្ររបស់កម្ពុជារឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីបានចាប់ផ្ដើមធ្វើពិធីក្រុងពីលីថតជាផ្លូវការនៅថ្ងៃទី13ខែធ្នូឆ្នាំ2021ហើយរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីត្រូវបានថតជាខ្សែភាពយន្តភាគដែលនឹងត្រូវលក់ទៅឲ្យស្ថាប័នទូរទស្សន៍នានាដើម្បីចាក់ផ្សាយជាសាធារណៈជូនប្រជាជនបានទស្សនាមុននឹងក្លាយជាភាពយន្តភាគក្នុងពេលនេះកន្លងមករឿងនេះត្រូវបានតាក់តែងនិពន្ធជាលក្ខណ៍និយាយនិងចាក់ផ្សាយនៅតាមប្រព័ន្ធផ្សព្វផ្សាយនានានៅកម្ពុជាដោយទទួលបានប្រជាប្រិយភាពជាខ្លាំងរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីជារឿងនិទានបែបប្រវត្តិសាស្ត្រដែលនិយាយអំពីដំណើរជីវិតតស៊ូរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានការបញ្ចូលនៅព្រឹត្តិការណ៍សំខាន់ៗជាច្រើនក្នុងការស្វែងរកសន្តិភាពជូនប្រជាពលរដ្ឋកម្ពុជាដោយសារដំណើររឿងនៃខ្សែភាពយន្តនេះមានលក្ខណៈប្រវត្តិសាស្ត្រកម្រិតថ្នាក់ជាតិជាប្រវត្តិនៃខ្សែជីវិតជាក់ស្ដែងរបស់សម្ដេចតេជោផងនោះទើបសម្ដេចតេជោបានសម្រេចឲ្យបង្កើតគណៈកម្មការផលិតខ្សែភាពយន្តនេះឡើងកាលពីថ្ងៃទី5ខែមករាឆ្នាំ2021សមាជិកគណៈកម្មការទាំង14រូបសុទ្ធតែជាអ្នកជំនាញពិតប្រាកដក្នុងការផលិតខ្សែភាពយន្តដែលទទួលបាននៅជំនឿទុកចិត្តគណៈកម្មការនេះដើមឡើយដឹកនាំដោយលោកម៉ៅអយុធរដ្ឋលេខាធិការក្រសួងព័ត៌មានដែលមានស្នាដៃក្នុងការផលិតខ្សែភាពយន្តជាច្រើនប៉ុន្តែលោកបានទទួលមរណភាពដោយសារជំងឺ COVID-19 កាលពីថ្ងៃទី15ខែមេសាឆ្នាំ2021នៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2021សម្ដេចតេជោហ៊ុនសែនបានសម្រេចកែសម្រួលសមាជិកគណៈកម្មការនិងអនុគណៈកម្មការផលិតភាពយន្តភាគនេះដោយមានលោកហឹមសុទិដ្ឋរដ្ឋលេខាធិការក្រសួងព័ត៌មានជាប្រធានលោកហ៊ុយវិស្នាអ្នកនិពន្ធនិងដឹកនាំរឿងជាអនុប្រធាននិងមានទីប្រឹក្សាជាសមាជិកចំនួន13អ្នកផ្សេងទៀតហើយពិធីសម្ពោធចាប់ផ្សាយភាពយន្តប្រវត្តិសាស្ត្ររឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីនិងប្រារព្ធនៅដើមសប្តាហ៍ក្រោយពោលគឺនៅថ្ងៃច័ន្ទ7រោចខែផល្គុនឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី13ខែមិនិនាឆ្នាំ2023ទីតាំងអគារសន្និបាត CCIC ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេប្រឹកបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក្នុងពិធីសម្ពោធក៏នឹងមានការបង្ហាញរបាយការណ៍សង្ខេបខ្លីរបស់អេដាមហ៊ុយវិស្នាប្រធានគណៈកម្មការផលិតភាពយន្តព្រមទាំងសន្ទរកថារបស់លោកស្រីបណ្ឌិតសុភិចាភឿងសកណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈ